ាលពីរសៀលថ្ងៃទី10ខែសីហាឆ្នាំ2024អាយដមសាស្ត្រាចារ្យឈៀងរ៉ានិងគណៈប្រតិភូក្រសួងសុខាភិបាលកម្ពុជាបានធ្វើមាតុភូមិនិវត្តន៍ពីទីក្រុងវៀងចាន់នៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវបន្ទាប់ពីបានអញ្ជើញចូលរួមក្នុងកិច្ចប្រជុំរដ្ឋមន្ត្រីសុខាភិបាលអាស៊ានលើកទី16និងកិច្ចប្រជុំពាក់ព័ន្ធនានាដែលប្រព្រឹត្តទៅចាប់ពីថ្ងៃទី5រហូតដល់ថ្ងៃទី9ខែសីហាឆ្នាំ2024ដែលមានប្រទេសឡាវជាប្រធានបដូវេននិងជាម្ចាស់ផ្ទះក្នុងពេលធ្វើមាតុភូមិនិវត្តន៍មកដល់កម្ពុជាអាយដាមសាស្ត្រាចារ្យរដ្ឋមន្ត្រីបានលើកឡើងពីលទ្ធផលនៃកិច្ចប្រជុំរដ្ឋមន្ត្រីសុខាភិបាលអាស៊ានលើកទី16និងកិច្ចប្រជុំពាក់ព័ន្ធពីការពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការបន្ថែមក្នុងភាពជាដៃគូមិនត្រឹមតែក្នុងចំណោមប្រទេសជាសមាជិកអាស៊ានប៉ុណ្ណោះទេតែក៏ជាមួយដៃគូសន្តិភាពផ្សេងទៀតដូចជាការបដិញ្ញាចិត្តបន្តអនុសរណៈនៃការយោគយល់គ្នារវាងអាស៊ានចិនការគាំទ្ររបស់ជប៉ុនក្នុងការបង្កើតមជ្ឈមណ្ឌលអាស៊ានសម្រាប់ការឆ្លើយតបនឹងគ្រោះអាសន្នសុខភាពសាធារណៈនិងជំងឺឆ្លងសកលកិច្ចសហប្រតិបត្តិការជាមួយសាធារណរដ្ឋកូរ៉េក្នុងការប្រើប្រាស់បច្ចេកវិទ្យា Digital ក្នុងសេវាសុខាភិបាលព្រមទាំងការលើកកម្ពស់កិច្ចសន្តិនិកនិងកិច្ចសហប្រតិបត្តិការជាទៀងទាត់រវាងអាស៊ានអាមេរិកដែលការនេះនឹងនាំឲ្យប្រជាជនទូទាំងពិភពលោកមានសុខភាពសុខុមាលភាពនិងជាពិសេសប្រជាជនកម្ពុជាក្នុងដំណើរឆ្ពោះទៅសម្រេចបានការគ្រប់ដណ្ដប់សុខភាពជាសកលនាឆ្នាំ2035ពិតប្រាកដណាស់ការលើកកម្ពស់ពង្រឹងប្រព័ន្ធសុខាភិបាលមានភាពធន់នេះគឺជាអាទិភាពសំខាន់សម្រាប់កម្ពុជាក៏ដូចជាតំបន់ពោះយើងមិនដឹងថានៅពេលណាមួយកើតមាននៅបញ្ហាទៀតទេដូច្នេះហើយគឺជាអាទិភាពកម្ពុជាបានដាក់ជាអាទិភាពហើយដល់យើងបានផ្ដោតទៅលើកលឹះសំខាន់មួយចំនួនក្នុងនោះគឺការលើកកម្ពស់នៅការយកចិត្តទុកដាក់នៅប្រព័ន្ធតាមដានណា surveillance system ប្រព័ន្ធតាមដានជំងឺមួយទៀតគឺលើកកម្ពស់សមត្ថភាពទាំងបច្ចេកទេសវិទ្យាសាស្ត្រសុខាភិបាលនេះនិងទាំងមន្ទីរពិសោធន៍បាទពពុះជំងឺឆ្លងវាទៅជាការឆ្លើយតបរហ័សបន្ទាន់ឲ្យសុក្រិតពីមន្ទីរពិសោធន៍ចំណុចមួយទៀតដែរនោះគឺធានាបានធ្វើយ៉ាងណាផ្ដល់មធ្យោបាយជាហេដ្ឋារចនាសម្ព័ន្ធនិងជាឧបករណ៍សម្ភារៈព្រមទាំងមធ្យោបាយអសត់បរិការឲ្យបានគ្រប់គ្រាន់ទាន់ពេលវេលាដើម្បីយ៉ាងណាដើម្បីឲ្យយើងម្ចាស់ការក្នុងការគ្រប់គ្រងបាននៃការទប់ទល់នឹងសភាពការនៃការកើតឡើងនៅបញ្ហាសុខភាពសាធារណៈបន្ទាន់មួយដែលលើសពីសមត្ថភាពនៅក្នុងដំណើរការធម្មតាធម្មតាយើងអាចដំណើរការបានប៉ុន្តែយើងត្រូវតែត្រៀមណាកាលណាវាលើសពីកម្រិតធម្មតាតើយើងចល័តយ៉ាងម៉េចនេះគឺជាការដែលកម្ពុជាយើងត្រៀមលក្ខណៈឲ្យដាក់ជាអត្ថភាពបន្ថែមពីលើនោះថាយើងធ្វើតែកម្ពុជាក៏អត់កើតដែរយើងត្រូវតែធ្វើកិច្ចការនេះឲ្យជិតស្និទ្ធបំផុតជាមួយនឹងតំបន់នៅក្នុងអាស៊ានរបស់យើងជាដៃគូដើម្បីអភិវឌ្ឍឲ្យទៅជាមានជានិយមជានិយមនៃស្តង់ដាររបស់អាស៊ានមួយក្នុងការរៀបចំធ្វើយ៉ាងណាឲ្យមានមធ្យោបាយស្តុកឧបករណ៍សម្ភារៈហេដ្ឋារចនាសម្ព័ន្ធធនធានមនុស្សឲ្យសមស្របនៅក្នុងនិយមដែលឆ្លើយតបបានបន្ទាន់
អាហ្នឹងត្រូវបានឯកត្រូវធ្វើឲ្យមានឯកភាពគ្នាក្នុងតំបន់បើមិនដូច្នោះទេប្រទេសមួយធ្វើបានល្អប្រទេសមួយមិនបានល្អជំងឺនៅតែត្រូវតែឆ្លងមិនទទួលមិនដឹងថាប្រទេសខ្លាំងឬខ្សោយទេដូច្នេះហើយយើងត្រូវតែមាននិយមរួមមួយហើយចំណុចនេះគឺកម្ពុជាត្រូវខិតខំដើម្បីនឹងដើរឲ្យស្របជាមួយនឹងប្រទេសតំបន់ហើយអ្នកសងខាងក៏ត្រូវប្រឹងប្រែងទៅវិញទៅមកផ្លាស់ប្ដូរនៅបទពិសោធន៍គ្នាធ្វើយ៉ាងណាប្រទេសដែលថាអាស៊ានដែលស្ថិតនៅក្នុងជិតខាងជាពិសេសអ្នកដែលមានព្រំប្រទល់ជាប់គ្នានេះឯងត្រូវខិតខំប្រឹងប្រែងហើយត្រៀមលក្ខណៈឲ្យបានប្រសើរឡើងដើម្បីប្រយុទ្ធប្រឆាំងជាមួយនឹងផលប៉ះពាល់ដែលកើតមានឡើងដោយសារជំងឺឆ្លងនេះសម្រាប់ពេលអនាគតសូមបញ្ជាក់ដែរថាកិច្ចប្រជុំរដ្ឋមន្ត្រីសុខាភិបាលអាស៊ានលើកទី16និងកិច្ចប្រជុំពាក់ព័ន្ធគឺជាកិច្ចប្រជុំថ្នាក់ខ្ពស់បំផុតក្នុងវិស័យសុខាភិបាលត្រូវបានរៀបចំឡើងជារៀងរាល់2ឆ្នាំម្ដងក្នុងគោលបំណងពិនិត្យវឌ្ឍនភាពនៃការអនុវត្តផែនការសកម្មភាពរបស់ក្រុមការងារសុខាភិបាលទាំង4កំណត់កត្តាប្រជុំនិងលើកទិសដៅដើម្បីធានាបាននូវសុខភាពសុខមាលភាពរបស់ប្រជាជនទាំងអស់ក្នុងតំបន់អាស៊ានឈានទៅសម្រេចបានការគ្របដណ្ដប់សុខភាពជាសកលដែលមានប្រទេសជាសមាជិកអាស៊ានទាំង10បូកនឹងប្រទេសដៃគូសន្តិភាពបន្ថែមទៀតចំនួន4គឺសាធារណរដ្ឋប្រជាមានិតចិនជប៉ុនសាធារណរដ្ឋកូរ៉េសហរដ្ឋអាមេរិកនិងប្រទេសទីម័រឡេសដែលជាប្រទេសសង្កេតការព្រមទាំងមានការចូលរួមរបស់នាយកអង្គការសុខភាពពិភពលោកប្រចាំតំបន់Pacific ខាងលិចនិងតំបន់អាស៊ីអាគ្នេយ៍